បាទ20ម៉ឺនលក់ ហើយពីរពីរ 40ម៉ឺន ឥឡូវចា នេះវាជាកំហុសរបស់យើងក្មួយឯងកុំមាត់ឯងដូចកតោបដូចអ៊ំនឹងថាហ្នឹង ហើយអត់ប្រមាណទេកុ គេ ំយក មក មាត់ ចាក់គេមិនមាត់ហ្នឹងឯងអាណិតគ្នាអាណិតអ៊ំឲ្យគាត់ទៅគាត់បើចឹងដោះស្រាយបានទេ គាត់តែស្នោតស្មើជីវិតតែពេកលក់គេទិញលក់ អញ្ចឹងហ្នឹងឯង គាត់គាត់គេទិញរលុយ អត់មានគេកងជីវិតអញនៅនឹង20ម៉ឺនហ្នឹង បើបើបាយកុំមកខ្ញុំនិយាយតែស្មើទៅព្រមតែហ្នឹង រយឯងរ បាទឆែ កុំប្រាដៃប្រាហឹង្សាទេជាប់គុកអស់គ្នាមិនថាចាំថាក្មេងសំ បាទ ខាន់ ឥឡូវ មួយ 20ម៉ឺន គាត់មានលុយគាត់មានចិត្ត បាទ20ម៉ឺន គាត់ថាយើងទិញមិនបានគិតហើយអ្នកលក់វាកេង បាទ ឥឡូវចេះអ៊ំពីរដើមហ្នឹងខ្ញុំឲ្យ30ម៉ឺនដែរ ហើយក៏ចេះតមែនអាកន្តោប ចាំខ្ញុំជូនអ៊ំ20ម៉ឺនណា នេះពីដើម40 ពីដើមហ៎ ពីដើម40មួយឲ្យ ឲ្យតែ30ចូលអញលុបទៅ ចាំខ្ញុំជូនមកវិញ ហើយនៅតែអត់ព្រមដូរអា 40ម៉ឺន មិននឹងរួចទេ ចាចាំអរគុណអ៊ំដែរ ចឹងឲ្យដូចពូគួយមកចឹង មិនអ៊ំ ក្នុងនាមជាមេភូមិ ចា មិនគិតទេយើងដោះស្រាយជូនប្រជា បាទ ជន អរគុណឲ្យបាន យក ឲ្យ ដល់ថ្លៃចាក់សាំង20000គឺចាប់ឈប់និយាយ ខាងខាងនេះទៀតទៀត អូ ដែរអ៊ំ មួយត្រូវគិតថារឿងតំណោះដោះស្រាយដោះស្រាយមាត់បានអត់អស់លុយឱកាសសំខាន់ចាក់សាំងមកខាងសាំងគេយក អត់អីទេចាំខ្ញុំឲ្យអ៊ំកុំភ័យណាថ្លៃសាំងអ៊ំខ្ញុំឲ្យ20000 អរគុណនេះ ចា ចឹងមិនថាអឺនេះ ពីរដើមហ្នឹង5 10ម៉ឺនហ្នឹងគេយកពេក សំតាហាកតោបមែនហើយកុំនិយាយ